្សែបំរើវ័យក្មេង Jude Bellingham មានបំណងផ្លាស់ទៅចូលរួមជាមួយនឹងក្រុមយក្សមួយនេះខ្សែប្រយុទ្ធវ័យក្មេងសញ្ជាតិអង់គ្លេសរូបនេះកំពុងតែមានបណ្ដាក្លឹបជាច្រើនចាប់អារម្មណ៍ទៅលើរូបគេក្នុងនោះមានក្លឹប Manchester City, Man U, Chelsea និង Liverpoolប៉ុន្តែកីឡាករខ្សែបំរើវ័យក្មេងសញ្ជាតិអង់គ្លេសរូបនេះមានបំណងផ្លាស់ទៅចូលរួមជាមួយនឹងក្រុម Real Madrid ជាជាងក្រុមនៅក្នុងលីគកំពូលអង់គ្លេសដោយហេតុថារូបគេចង់ក្លាយជាប្រព័ន្ធបំរើថ្មីរបស់ក្រុម Real Madrid ដែលសម្បូរទៅដោយកីឡាករវ័យក្មេងជាច្រើននៅក្នុងក្រុមសប្តាហ៍ថ្ងៃរូបគេកំពុងតែបំពេញតួនាទីជាខ្សែបំរើយ៉ាងល្អនៅក្នុងក្រុម Borussia Dortmund ដែលមិនអាចខ្វះបានប៉ុន្តែមួយរយៈចុងក្រោយនេះព័ត៌មានជាច្រើនបានចោទផ្សាយថាកីឡាករខ្សែបំរើសញ្ជាតិអង់គ្លេសរូបនេះមានបំណងផ្លាស់ចេញពីក្រុម Borussia Dortmund នៅក្នុងទីផ្សារដោះដូរកីឡាករខាងមុខបន្ទាប់ពីមានការចាប់អារម្មណ៍ជាច្រើនរបស់បណ្ដាក្លឹបនៅលីគកំពូលអឺរ៉ុបក្រុម Borussia Dortmund ក៏បញ្ចេញតម្លៃខ្លួនកីឡាករវ័យក្មេងរូបនេះរហូតទៅដល់150លានអឺរ៉ូហើយហេតុថាកីឡាករវ័យ19ឆ្នាំរូបនេះនៅសល់កុងត្រាជាមួយនឹងក្រុម Dortmund រយៈពេល3ឆ្នាំទៀតគួររំលឹកផងដែរថាកីឡាកររូបនេះបានផ្ទេរចេញពីក្រុម Birmingham City មកចូលរួមជាមួយនឹងក្រុម Borussia Dortmund នៅក្នុងតម្លៃខ្លួន25លានអឺរ៉ូកាលពីឆ្នាំ2020